còn mệt. Con tập chất mệt, tớ lơ Florin mà bố đây xa bà sân chia ban Florin tớ khác đi rôn chân cứ thông cả lăng mình tên. Dạ vì anh tinh phê bởi lý em ăn khá đồng hơi mầm mầm bốm ôi rô chơ vai đạch mười đường xì khẹt. Ồ tênh chớ nè, tênh chớ nè bà sân chia Florin châu tớ khác đi rôn chân bà sân ta dương mơ tới sao tập bà phê thở rô tàn. Chiêm lang hay sầm khán hero là bao khang flash con si khai con lên thì mùi được hero stir yêu nè bà stir được mấy nhỉ bà chẳng bà sân chỉ do mấy hiện thôn máu chậm mà tao đã chặt đấy nè ta hero if nick cứ hiện bà cho bà team fight để bà chẳng edit mùi oh edit oh no no thế hả bà sân chỉ bán edit đấy bán edit đấy mùi thiên bà sầm quan bà sân chỉ ở sầm chế độ bao khang trong flash cái bạn edit ແລະດີເອີນແຟນຫຍັງຊິຂ້ອຍຍັງເນາະບາດສະຫມົດອ່າກາແບດນີ້ພາຍຍັງກອດອິນໄຟບີເກມທີ 1 ເກມທີ 1ແດ່ສະມາຊິເດບາດຄັງຄອງຟຼາສ ជាមួយនឹងហ្គេមនេះទោះបីមានយូសងក៏តការរទេសិនហោះនេះរីតទៅវាយក៏ដោយប៉ុន្តែបើសិនជាគាត់គប់អាមេនមកពូថោមកគាត់ក៏ទៅទៀតដូចគ្នាដែរបាទបាទអញ្ចឹងយ៉ាងណាមិញគាត់សម្រេចចិត្តក្នុងការបែនខ្លោតវិញទាំងដែលទុកមកស្កើដដែលខ្ញុំគិតថាមកស្កើនេះអាចនឹងសប្រាយជាមួយនឹងស្លុតហ្គេមទីយ៉ាស្លុតហ្គេមនេះអាចត្រាំជាងជាមួយគាត់មិញបាទបើដោយសាររកជើនេះក៏អត់ដល់ដឹងថាតែភាគច្រើនហេរ៉ូយរកជើនេះគោលលែនទេយេសគោលលែនសា
ង់មានការផ្លាស់ប្ដូរ flexible តារាអីទៀតអាហ្នឹងយើងអត់ទាន់ដឹងដែរតែភាគរយបច្ចុប្បន្នការមាន goal lane នេះអញ្ចឹងគាត់ត្រូវការ meet ឲ្យជាមួយនឹងរូយយត្រឹមត្រូវបងហ្គេមនេះបើឧទាហរណ៍បើសិនជា Roger Jungler អញ្ចឹងគាត់អាចតែការយកជាមួយ Moscow មកវិញរសាតែហ្គេមនេះ3 hero របស់ខាងក្រុម Flash គឺសិតតែជា hero ដែលធីមไฟបាទไฟដុំដុំព្រោះដោយសារការ ban cloud ពីខាង coach Berlin នេះគឺ ban ដើម្បីការពារខ្លួនឯងបាទព្រោះដោយសារត្រូវតែ ban cloud ព្រោះដោយសារខាងគាត់លេងជាមួយនឹង YVE ខ្លាចគេយក cloud យកមក counter បាទ hacker មកមួយហើយកាច់ barret បិទភ្លើងឲ្យងឹតពេញមក MR របស់យើងដើម្បី surprise ទៅកាន់ audience បាទ hacker បិទភ្លើងមកទៀតខ្លួនឯងអូចឹងរកឆែនេះក៏ land វិញយេយេបងបាទហ្គេមនេះវាអត្រាច្រើនអឺយេហែកឃាត់ហែកឃាត់គឺយូរក្នុងការចូលតឡមកសប្រាយហ្មងមកសប្រាយទៅកាន់ IFM ម្ដងតែបើយើងនិយាយថាហែកឃាត់នេះអាចយកទៅលេងជាមួយរ៉ូមបានអឺបានហែកឃាត់នេះយកទៅលេងរ៉ូមក៏បានហែកឃាត់រ៉ូមបាទបាទហែកឃាត់រ៉ូមអាកៃចាងកលឺអឺរកឆែហ្គោលែនបាទបាទយេយេបើសិនជាអាកៃរ៉ូមវិញហើយរ៉ូជើចាងកលឺខ្ញុំនៅតែគិតថាហែកឃាត់នៅតែអែប៉ុន្តែអត់មានមេឃទេអត់មានមេឃទេអញ្ចឹងក៏អត់យកមកទេអត់យកមកទេប៉ុន្តែហែកខាត់គេខ្លះគេយកហែកខាត់នេះរុំហែកខាត់នេះរុំហែកខាត់ហែកខាត់នេះច្រើនរុំអត់ដឹងដែរប៉ុន្តែខ្លះគេអាចតែយកមកជាមួយនឹងមកមែនម៉ូស្កូម៉ូស្កូមុននឹងលួចខ្ញុំឥឡូវខ្ញុំលួចវិញបាទម៉ូស្កូក្រុកបាទជាមួយនឹងហ្គេរីខ្ញុំណែជាមួយនឹងតារាខនធើ2សុតរបស់ដេរ៉ូគណៈពេលដែលយើងលេងមកជាមួយខ្លះគេក៏ត្រូវការមកដើម្បីការវាយវិញដូចគ្នាមុននឹងវាយខ្ញុំឥឡូវខ្ញុំវាយវិញបាទចាំឡើងយើងលេងមកមួយ slot ចុងក្រោយមួយ slot ចុងក្រោយ Hero Make the Tom ដើម្បីតការលេង game នេះបើសិនជាគាត់ចង់ធ្វើការរំខានតកាន់ជាមួយនឹង Frederin លុះតាំងតែគាត់យក God មកលេងបើសិនជាគាត់ចង់យក Hero Safe Play គឺគាត់យកជាមួយនឹង Novaria មកលេងប៉ុន្តែបើសិនជាគាត់ចង់យកជាមួយនឹង Damage Dom នៅក្នុងឋាន Team Fight ហើយស្អិតជើងតកាន់ជាមួយនឹង Frederin នៅក្នុងក្រៅវេទមន្តគាត់យកជាមួយនឹង Lydia មកលេងប៉ុន្តែអត្រាច្រើនបើសិនជាគាត់ចង់ធ្វើការ Pick Off យកហ្មងដល់ពេលគេបាក់ក្រៅវេទមន្តហើយ Frederin ដើរចូលមកគាត់យកជាមួយនឹង God គឺមិនខុសទេបាទ God គឺមកខុសហ្មងគឺអាចរំខានតកាន់ជាមួយនឹងបើមិនដល់តែយក God ថាប្របាក់លេងប្របាក់តែប្របាក់ខ្លាំងហ្មង God វាបាក់ខ្លាំងបាទ Valentina មកវិញបាទស្មើឲ្យស្មើពីគ្នាកុំឲ្យមានក្តៅតាមម្ខាងយេកុំឲ្យមានក្តៅតាមម្ខាងអញ្ចឹងធ្វើម៉េចឲ្យវាស្មើពីគ្នាអញ្ចឹងទៅងាយស្រួលក្នុងការលេងទាំងសងខាងHacker Room យេ Hacker Room Hacker Room វាអាចចាញ់រូបភាពមួយដែលថាអាច copy automate លេងមកតម្រង pick up automate ក្រកយេយេបាក់បុក RT យកមកបដាច់បាទអញ្ចឹងយើងចាំមើលជាមួយនឹង traffic មួយនេះបើយើងមើលទៅដូចជាមិនសូវជាលើគ្នាប្រហែលទេចាំមើលក្រុមការងារគាត់ពីនេះគ្នាទៅវិញទៅមកសិនអឺនិយាយទៅបើសិនជាមើលតាមជាក់ស្ដែងជាមួយ traffic របស់គាត់ Dero Legend គាត់ធំជាងធំត្រង់មាន hacker បិទភ្លើងបាទបាទ hacker បិទភ្លើងនេះជាមួយណាអញ្ចឹងវាមាននិយាយទៅវាដូចជាមួយខាងនៅទីងឹតមួយខាងនៅទីភ្លឺណាអញ្ចឹងបើសិនអា start team fight យើងចង់ start មុនក៏យើងពិបាកបើសិនជាយកស្តាមមកគេស្តាមមកយើងក៏ពិបាកនេះគ្នាដែរព្រោះវាអត់មានភាពសំខាន់ក្នុងការចាប់
ាប់ target yes អត់មានសិទ្ធិក្នុងការចាប់លេងគេមកសម្រាប់គាត់បាទប៉ុន្តែត្រូវចាំ hacker អត់មាន silence ពីដូចមុនទីទេអញ្ចឹងបើសិនជា hacker លោតមកនៅក្បែរ target ណាមួយនៃសមាជិកគូបាតិភ័ណ្ឌរបស់គាត់គឺដូចជា rock ដូចជាមានជាមួយនឹង hero cc turn ពីជាមួយនឹង fighter ជាច្រើនដែលអាចត្រូវការរំខានបានតែការ hacker អញ្ចឹង hacker តាមជាប់តាចូលក្បែរគេហើយ passive របស់គាត់លេងលោតហើយអញ្ចឹងបើគាត់ចូលក្បែរគេដាក់គេបន្តអត់ដាច់ហើយគឺគាត់ប្រៀបដូចជាចូលទៅហើយឲ្យគេអញ្ចឹងបាទគាត់ខ្លួនឯងបាទអញ្ចឹងភ្លាមៗចាំងកលទាំងសងខាងក៏មានការ farm ចាញ់មួយពីផផជាបើអូរ៉េងបើបងដែរបើសម្រាប់ចាំងកលទៀតស្វាគមន៍ជាមួយនឹងការប្រកួតគេទី4រវាងជំនួបញ៉ាំសាច់ហត់ឈាមកំភ្លាមឆ្អឹងរវាង Flash Cage ប៉ះជាមួយនឹង D-Roll Legend បាទកៅអីទៅជួបជាមួយនឹង CU Soon នៅតែមិនទាន់ធ្វើការរបស់ចុះកំណៅទេគឺនៅតែមានកំណៅកាន់ឡើងដដែលបាទអញ្ចឹងយើងកុំភ្លេចដែរជាមួយនឹង Sting បាទ Sting ជំរុញស្មារតីបង្កើនភាពស្វាហាប់ចាប់យក Sting ឥឡូវនេះ Sting មានបីរូបជា Sting Home រូបជា Strawberry មានក្លិនឈ្ងុយនឹងរូបជាឆ្ងាញ់ Sting លឿងបង្កើនធម្មពលជាមួយនឹងរូបជាយឹមសិនចំណែក Sting Q វិញរូបជា Blueberry ថ្មីជាមួយនឹងរូបជាឆ្ងាញ់ជាប់ចិត្តដិតអារម្មណ៍យកតែម្ដងបាទអញ្ចឹងមិនដឹងក៏មានបន្ថែមទៀតអ្នកទាំងអស់គ្នាកុំភ្លេចចូលទៅ Like Page Sting Cambodia បាទអញ្ចឹងជាក់ស្ដែង Early Game មិនបានដូចជាមួយនឹងហ្គេមមិញហ្គេមទី1និងហ្គេមទី2ទេបាទប៉ុន្តែហ្គេមទី3មិញ early game ស្រាប់ហើយតែដល់ត្រូវវាយគេវាយចប់ហ្គេមលឿនតែមកមកជាមួយនឹងគាត់បាទ hacker roaming គឺជា hero មួយដែលរំខាន early game ខ្លាំងមែនបាទយារំខានដើរតឡែនណាគឺរំខានឡែនហ្នឹងដោយសារតែ passive របស់គាត់វាមានអា stake skill ទី2របស់គាត់បាន4កញ្ញាមកហើយ yes អញ្ចឹងដល់ពេលគាត់ level 2គេណា load ហើយមាន4កញ្ញាលោតទៅដាក់មួយឆាច់ប្រយដាក់មួយឆាច់ប្រយដាក់មួយឆាច់ប្រយអញ្ចឹងវាផោក early game ទៅកាន់ golden ក៏ដោយឬមួយក៏ជាមួយនឹង ep lane ក៏ដោយឬមួយក៏mid lane ក៏ដោយវាអាចផោកទៅលើប្រភេទ hero គូបរិបាកទាំងអស់ហ្នឹងបានប្រហែលជាមួយកម្មទៅពីរកម្មដូចគ្នាបានសម្រាប់គាត់បើខ្ញុំគិតទៅជាមួយនឹង game នេះអាចនឹងធ្វើការគៀបទៅលើ experience lane ដើម្បីចូលជាមួយនឹង objective ព្រោះដោយសារតែប្រភេទ hero jungler របស់គាត់គឺគាត់យក tanky មកអញ្ចឹងអត់សូវមាន damage អីទេអញ្ចឹងក្នុងការ control objective ឲ្យសមាជិក team របស់គាត់ដើម្បីមានជាមួយនឹងគេហៅថាសេដ្ឋកិច្ចអ្នកមានសំខាន់ game នេះ hacker roaming អ្នកនេះប្រកាសជាគិតថា hacker roaming គេពាក់ស៊ីមីណាអត់មានពាក់ស៊ីមីទេគឺ full damage គឺ full damage តែម្ដងបាទសម្រាប់ hacker roaming ដោយសារគាត់មិនមែនជា hero front line ទេគាត់មិនមែនជា hero front line ទេ hero front line គឺអាកៃបាទសម្រាប់គាត់ប៉ុន្តែបើមិនអត់បានមើលជាមួយនឹង spell របស់ Cadenza Cadenza និយាយទៅគឺគាត់យក damage ហ៎យក damage spell មិន spell ហ៎បាទ spell មែន spell ប្រហែលជាយកជាមួយនឹងនេះហ៎គាត់បានមើលច្បាស់ដែរបងមិញអត់បានមើលច្បាស់ដែរ spell អាច spell កក់យ៉ាបើអាច spell កក់កើតទេអត់ទេគេយកអា It's 25 spring execute I shoot it oh why leng លក្ខណៈកំណាចយកតែម្ដងសំដៅចុងក្រោយ yeah early game និយាយទៅបើសិនជាគាត់លេងរឿងមិញអញ្ចឹងគាត់ធ្វើការយកជំនួយ spell មួយ emblem ណាដែលជំនួយ damage របស់គាត់បន្ថែមទៀតធ្វើមិនកុំឲ្យវាស្ទើ damage និយាយទៅផុកទៅ enemy គាត់សុំលេងតាមតង់ដាច់ yeah បាទបាទជាមួយនឹងប្រភេទ hero hacker រឿងមិញនេះនិយាយទៅអញ្ចឹងថានឹងជួយជាមួយនឹង golem របស់គាត់ឲ្យឈ្នះ land បានលក្ខណៈថាងាយស្រួលបាទសម្រាប់គាត់ដូចគ្នាណែដោយសារតែគាត់អត់មានចាំធ្វើអីយីថាវាដូចអ្នកតាណាតាចុះក្នុងបៃមានផាស៊ីវលោតចាក់តោះមកចុះក្នុងបៃមានផាស៊ីវលោតចាក់ថែមទៀតហើយគាត់ដូចគ្នាដាក់ដាច់ម៉េបមានផាស៊ីវមាន movement speed បូករីចិនឈាមមកវិញដល់ពេលគាត់ចុះទៅចាក់គេម៉ាំងទៅបីគេវាយគាត់អស់ឈាមពេកកណ្ដាលមិនក៏ដោយដល់តែដាច់ម៉េបពីគេមកមានផាស៊ីវមាន stake skill ទី2មកវិញលោតទៅចាក់គេម្ដងទៀតធ្វើរូបភាពម្ដងហើយម្ដងទៀតម្ដងហើយទៀតបែបហ្នឹងគឺដឹងតែដាក់ស្ពីតទៅកាន់ជាមួយនឹង Golem ឬក៏ EP Land និយាយទៅអត់ទៅ Hero ណាដែលប៉ះគាត់ក្នុង Early ដូចគ្នាបាទមកឲ្យជាមួយនឹង Redeem Code អ្នកទាំងអស់គ្នាអាច scan បានក៏ដូចជាបំពេញជាមួយនឹង Code ហ្នឹងទៅដើម្បីទទួលបានឱកាសឈ្នះជាមួយនឹង skin epic ផងដែរបាទអញ្ចឹងនិយាយទៅក្នុងការងារឲ្យតែមានបញ្ហាលើកទឹកចិត្តជាមួយនឹងអ្នកទស្សនាយកតែម្ដងសំខាន់គឺយើងអត់តែលក្ខណៈតាដៃរហ័សភ្លេចលឿនគឺនឹងតែបានហើយបាទបើសិនជាដៃអត់រហ័សកុំភ្លេចប្រើ inspire ឲ្យបានច្រើនបាទដើម្បីបន្ថែម attack speed នៅក្នុងដៃរបស់គ្នាបាទបាទរួចក៏ build item attack speed ដើម្បីឲ្យដៃរបស់គ្នាកាន់តែញាប់អញ្ចឹងជាក់ស្ដែងយើងក៏លើកទៅមើលជាមួយនឹងកលាកោបាទ damage មកវិញ 50% ហ្នឹងតែទឹកមុខឃើញមិញឃើញគេទី2ប្រចាំដោយទឹកមុខលេខថារៀងរីខ្សោយ power តែដល់ពេលឈ្នះគេទី3 2 roll ឥឡូវ powerful មើលតែ IQ ហ្នឹងនេះ IQ តាំងពីសក់សុភាពរហូតដល់លើកសក់មកវិញដើម្បីឲ្យមើលទៅចេញទៅរូបបែបកាចនិយាយទៅនិយាយឲ្យកាចហ្មងតោះសក់មិនបានកាចដបងរៀង slow boat តែមានអីចឹងមានអីថាបាទដើម្បីឡើងតាមសក់យេយេតោះសក់បានមិនកាច IQ លេខថាតោះធ្វើចឹងកាចហ្មងមើលទៅគឺដូចជាមុំមួនណាមុំមួនចេញភាពមុំមួនស្វាហាប់សាក់សំជា captain បាទអញ្ចឹងណាបាទជាមួយនឹង game នេះគណៈពេលនេះយើងក៏លេងទៅមើលជាមួយនឹងខាងក្រុម Flash KX មិញនៅក្នុង early game ដូចគ្នាមកណែការ farm របស់គាត់ក៏មានជាការប្រាប់ដូរហើយ emblem របស់គាត់ក៏មានជាការប្រាប់ដូរដូចគ្នាដែរប៉ុន្តែខ្ញុំគិតថា game នេះ 100% ពី total ទី1តើគឺគាត់នឹងវាយគ្នា early game តែម្ដងសំខាន់គឺគាត់ផ្ដោតទៅលើការរូបរបាយ4សិន total ទី1អាចនឹងមានវត្តមាន team fight ដែលច្រើនអ្នកឬមួយក៏5-4ឬមួយក៏5-3
ដោយសារតែ game flash ឯងក៏មាន Moscow អញ្ចឹងគាត់ធ្វើម៉េចអារូបភាព early game ធ្វើម៉េចដាក់សម្ពាធបខំធ្វើម៉េចឲ្យតែ level 4ចាប់ពី level 4ទៅបខំធ្វើម៉េចឲ្យជាមួយសមាជិក Reroll Legend fight team 5មួយគាត់កាលណា fight team 5គ្នាគាត់ឆាញ់ map ឃើញសមាជិករបស់ខាងក្រុម Reroll Legend ហើយ Moscow វាជាឱកាសសម្រាប់ Moscow គប់អត្តមេត្រូវទៅគប់អត្តមេត្រូវ teleport មកគឺវាយយកមកបាទជួយនឹងការដែរមកវាយយកភ្លាមៗម្ដងអញ្ចឹងវាចំណាញ់សម្រាប់ជាមួយនឹងសមាជិករបស់ flash ឯងប៉ុន្តែបើសិនជាគាត់មិនធ្វើរូបភាពចឹងទេឲ្យតែ Moscow គាត់ farm ម្ដងហើយម្ដងទៀតហើយទៀត blade game ខាងសមាជិករបស់ខាងក្រុមអញ្ចឹងគាត់មានលុយដែរអញ្ចឹងប្រមាណដូចគ្នាបាទសម្រាប់គាត់តែសំខាន់ហ្គេមនេះបើសិន Goland និង Goland Moscow ស្រួលក្នុងការ clear land មែនតែ Moscow ឈាមតិចឈាមតិចខ្លាំងមែនតែប្រហែលណាបើសិនជាយើងបានឃើញជាមួយនឹង Hercard roaming អញ្ចឹងណាបើតែ lock ជាមួយនឹង Goland គឺ Goland មានអារម្មណ៍ថារៀងភ័យខ្លាចមែនតែ early game លោកអត់ដាច់ទេ early game លោកអត់ដាច់ទេប៉ុន្តែសំខាន់គាត់ធ្វើម៉េចឲ្យតែបានអត់ farm បាន minimum wave ឬមួយក៏មិនបាច់ minimum wave តែរទេសមួយក៏ចំណេញដែរនិយាយថានៅពេលដែលគាត់ដាច់តែម្ដងអាចនឹងខាតលុយច្រើនមកយាយៗបាទគេប្រហែលតិចបាទអញ្ចឹងប៉ុន្តែបើយើងបានឃើញជាមួយនឹងហើយរោតេងរបស់គាត់មិនមែនដូចជាមានការយកជាមួយនឹងក្រកបាទ PD7 បាទមកហើយជាមួយនឹងហ្គេមនេះសំខាន់អូហ្គេមនេះគាត់លេង Justify អញ្ចឹង Hackhead បើចង់ Survive អូវាមានរបៀបផ្សេងមួយគ្នាវាអាចនឹងជាកម្រិតមក2អាចបកការលោតចូលត្រឡប់អូវាយវិញឬមួយក៏គាត់វាយអូដើម្បីការបដាច់យកឬមួយក៏ផុកដើម្បីតែម្ដងដោយសារ Hackhead អត់មាន Silence Skill ទេនៅពេលដែលគាត់កាច់ Brand នៅពេលដែលគាត់កាច់ Brand មួយខាងបាទជាមួយនឹងការចូលត្រឡប់ដូចគ្នាដែរអញ្ចឹងខ្ញុំចង់និយាយថានៅពេលដែលគាត់កាច់ Brand អូអាច Spam Skill ទី2អញ្ចឹងនៅពេលដែលមកកាន់តាគៀកលោតមកកាន់តាគៀកអូ Spam Skill ទី2ចុច Justify វាយវិញតែម្ដងអានឹងអាចអញ្ចឹងដូចគ្នាដែរបើសិនជា Damage របស់ Cadenza អត់គ្រប់គ្រាន់បាទតែអត់ខ្វល់ឯកដែនសាគេនេះគឺគាត់មកប៉ុនអាស៊ីរបស់គាត់សុបាយសុបាយមែនទែនមកក្នុងការដើរឆែកដើរប្រឡុកពេញប្រៃម្ដងតែគាត់នឹងផុយបន្តិចក៏ថាគាត់បាទលូតគេមួយមួយត្រយហែកឃើតហែកឃើតផុយយាផុយបងផុយគាត់មានដាមេចប៉ប៉ិតមែនប៉ុន្តែបើសិនថា late game គាត់អាចមានប្រែតម្រង41គាត់អាចក្លុកស្រួល OM ហ៎ហើយគាត់អាចទៅកាប់ពេកបើជឹងមួយបន្តិចទៀតឆ្ងាញ់តែដល់បើកដៅមួយធំមួយគោះក្រង control ខៃមួយមិនបានការ cover ជាមួយ anti ឬជាមួយការ cover តែមិនមក2អោយកបានពពឡនដាច់យកតែដល់តែការនេះដូជាមួយការយកបានជាមួយមកគីតលលីនេះគ្នាតែមានការយកបានមកគីតលលីដូវិញដូមួយនឹងមួយក្រាប់ពេកវាមិនដៃដាច់ជាមួយនឹងកាដេនសាវិញគ្នាដែរជាមួយនឹងការពុះបន្ថែមពី Shadow តែមិនអាចការជួយបានទេតែមានការនេះគប់តទៀតម្ដងក្រាប់ពេក IQ copy ultimate ច្រឡំមនុស្សបាទហើយបាទមិនមែន copy ultimate ចំជាមួយនឹង all ដូចគ្នាអញ្ចឹងជាមួយនឹង title ទី1នេះក៏មានការវាយចេញមកផងដែរបើសមាជិករបស់ខាង Hero Legend បាត់បង់ដល់ទៅ2-3%មិនមែនបាទជាបញ្ហាទៅទីនេះទៅទីដែរជាមួយនឹងការរំខាននិយាយទៅគឺសមាជិក Flash Age ត្រូវបង្កើត team fight ឲ្យបានកាន់តែច្រើនកាន់តែល្អក្នុង early game ដូចគ្នាដែររីត្រីម៉ាំងយកបានជាមួយនឹងបាត់មិនទៅថយដែរចេញម្ដង Flash Age ដាច់ខាតត្រូវតែបង្កើត team fight ដាច់ខាតម្ដង TK លោតមកបុក Ultimate Combo ជាមួយនឹងការឡើងជាបសតិចជួយបញ្ហារោចរបស់ Vicky ចូលដល់លេងខ្សាប់តែអត់ដល់ទេត្រូវតែមាននាមតែម្ដងឲ្យដកថយវិញនេះគ្នាណាឯងបាទជួយនឹង game នេះវត្តមានជាមួយនឹង Title ទី1ក៏បានទៅខាង Flash KH ប៉ុន្តែអាចយើងមើលឃើញជាមួយនឹង All game មិនមែនគឺការ rotation របស់គាត់ចូល team fight គឺគាត់ចំណេញបានមួយគ្រឿផងដែរក៏ដូចជាមានការឃ្លៀនជាមួយនឹង Land មកវិញធម្មតាសម្រាប់គាត់និយាយទៅដូចនិយាយចឹងនៅពេលដែល All មាន Ultimate នៅពេលដែល All គាត់មាន Ultimate អញ្ចឹងគាត់បាល់ឲ្យគ្នាគាត់ថាឥឡូវគ្នាគាត់ឲ្យណាគេដូច Divine ឬអីទៅធ្វើមិនសំខាន់ឆែកមែនទៅកាន់ player របស់ Diro ទៅហើយបើសិនអាចបង្កើត team fight បានឬក៏ All ទីនេះណាទៅពេលដែលវាយគ្នា delay បាន2 2ទីមុំឯ Ultimate របស់ All គាត់នឹងការគប់មកគឺត្រូវម៉ាច់បាទត្រូវម៉ាច់តែម្ដងសម្រាប់គាត់អ្នកទាំងអស់គ្នាអាចជួយឆ្នៃជាមួយនឹងឯ team បានដែលយើងបានឃើញជាមួយនឹង All ទៅទៅបញ្ចេញបានជាមួយនឹង Switch Cross Ball ក៏ដូចជាស្បែកជើងphysical defense តែប៉ុណ្ណឹងបាទក៏ពាក់ស្បែកជើងមួយដោយសារតែ Vicky គាត់ប៉ាកែខ្ញៅតេះគាត់ពេកបាទអញ្ចឹងពាក់ស្បែកជើងមួយក៏មកលេះថា Vicky គាត់នឹងខ្ញៅធ្វើបាបគាត់ពេកអញ្ចឹងណាបាទអញ្ចឹងអត់អីទេហើយគណៈពេលគាត់ពាក់ស្បែកជើងនេះគឺ defense physical ដើម្បីតែការទប់ជាមួយនឹង damage early ដែលចាញ់ពីកញ្ញាំទាំងប្រមាណម៉ាន2សំណាក់ Cadenza ផងព្រោះ Cadenza ថាវោវោមាន ultimate ទៅហើយគាត់មិនមែនទៅដើម្បីតែការប្រាច់នេះគឺទៅដើម្បីឆ្កឹះតែម្ដងសម្រាប់គាត់បាទអញ្ចឹងបាទជាមួយនឹងរូបភាពមួយនេះវាយគ្នាតែមក control objective ទេបាទមានការស្ងាត់បន្ថែមទៀតដែរបាទជាមួយនឹងវត្តមានរបស់ All ក៏មានការគប់អត់តែដើម្បី check map លើខ្លួនឯងបាទគប់ ultimate មួយដែលសារ40វិទៀតធ្វើផលកាត់មកចើមានបញ្ហាស្របពេលដែលគាត់អាចមានជាមួយ ultimate មកវិញ D7 នៅក្បែរនឹងគ្រាន់តែការកម្រៀមតែម្ដងចង់ខៃ D7 មិនងាយស្រួលទេគណៈពេលបើកបាយធំ record emoji មេដៃមួយហេបាទមិនជាបញ្ហាព្រោះរសារមានការ immunity ជាមួយនឹង skill ទី1របស់គាត់បាទចាំចាប់គាត់អត់ជាប់ទេជួងចង់កៃក៏កៃមិនទៅដូចគ្នាវត្តមាន total 20វិធ្វើការ respond មកដូចគ្នាណែគណៈពេលលេងទៅមើលជាមួយនឹង30ខែទៀត skill parade ក៏បាត់បងដូចគ្នាណែអញ្ចឹង Goland និង Goland ក៏មើលតែការធ្វើម៉េចយកបាន Citadel 100 goal ក៏បានឲ្យតែបានគឺចំណេញតែម្ដងប៉ុន្តែមើលទៅដូចជាមានការបាច់ Citadel បាច់បានច្រើនខាងណាទេអញ្ចឹង game នេះក៏លេងហើយតែគប់ប្របាក់ការក្នុងការ farm ដូចគ្នាអញ្ចឹងចាប់ដៃគឺគាត់ផ្ដោតទៅលើការវាយទៅលើ team fight តែម្ដងសម្រាប់គាត់បាទគឺផ្ដោត team fightច្រើនបាទសម្រាប់ពួកគាត់ដូចគ្នាជាមួយនឹង game នេះតើហើយជាមួយនឹង Lin ឃើញ map ជាមួយនឹង D7 D7 ប៉ះជាមួយនឹង Lin ប៉ះ D7 មួយខៃមួយ Kid Immune តើនឹងទៅជាណាមិនតើនឹងច្បាស់ Shadow នៅក្បែរហ្នឹងក៏ប៉ុន្តែការឆែកទូសិន map roll ជាមួយនឹងសមាជិករបស់ខាងក្រុម Flash KA Flash KA ក៏ឃើញ map ដូចគ្នាដែរបុកបាយ Shadow Flicker Combo គប់អត្តមានមកខោបានហើយជាមួយនឹងការខោអត្តមានខោតែមានការយកបាន Shadow មួយនេះគ្នាដែរជាមួយនឹងការកែប្រែដេញវាយនេះគ្នាតើ D7 ក៏ត្រូវការដោះថយខ្នាតពី AT មកប្រាយវាយ IQ ដូចគ្នាដែរតែយើងលើមក
នឹងអូជាការដេញបាយយកតែដល់តកាន់ជាមួយនឹងលីនជួយនឹងការចុះសោរីទ្រីម៉ាងនៅទីយោបានជាមួយនឹងថោតពីតាារីដល់អមទេជួយការបាយបានជាមួយលីនមួយទៀតផ្នែក2សម្រាប់អូឡមទេសល់អៃគីតែអៃគីក៏ថាដកថយសិនហើយសមាជិករបស់ Flash X មិនដេញវាយអៃគីទេបាទយើងក៏បានឃើញដែរជាមួយនឹងការបាត់បង់ថោតប៉ុន្តែចំណេញបានធីវ៉ាន់ត្រេននឹងខាងផ្លូវបន្តឡើងពីសមាជិករបស់ Hero Legend ប៉ុន្តែយើងគួរឲ្យសោកស្ដាយដែរជាមួយនឹងលីនបាញ់បាញ់តែគាត់រីទ្រីអត់បានណាបាទអញ្ចឹងបាទមានការវាយបន្ថែមទៀតប៉ុន្តែក៏ជាមួយនឹងធីវ៉ាន់ត្រេនដូចគ្នាពីខាងសមាជិករបស់ Flash KA បាទបកមួយសិនគណៈពេលយកបាន T1 Talent វិញគ្នាណាបន្តែផ្លូវបន្តឡើងក៏ខាង Hero Legend យកបាន T1 Talent វិញគ្នាអញ្ចឹងមានការដូរគ្នាដូចគ្នាណាបើគាត់បន្តែយ៉ាងណាមិនគោលនៅតែអាចបកកាលីលើស 1K.2 Flash KA បាទយីតែ Flash KA ទោះបីអា early game គាត់ដាក់សម្ពាធទៅលើ kill មួយក៏អាចទីណាក៏ដោយប៉ុន្តែ goal របស់គាត់អត់ស្ូវដាច់ជាមួយនឹង Hero Legend ច្រើនប៉ុណ្ណាទេបាទលុះតែកែគាត់ឈ្នះ team fight web out ទើបអាចងាយស្រួលការបាញ់ជាមួយនឹង 2-3k ក៏ 5k ក៏យ៉ាងទៅបាទតែបើ reload វិញគឺគាត់បាត់បាត់យកតែដល់បាទអាយ៉ាទីតមែនគេបោកហើយប៉ុន្តែបោកអត់មែនបើការកាត់តវិញគ្មានបញ្ហាខ្ចៅទីតមែនដាច់ឫគ្នាមិនណៃខ្នាប៊ីលើ reload អញគ្រោះថ្នាក់ព្រឹងអត់មែនមកដេញវាយយកតែដល់តកាន់ item គប់អត់មែនត្រូវទៅ PVK អត់បានធ្វើការ rotation មកទាន់គេទេបើខ្លៅវាធ្ងន់ពីស្នាក់ secret សក់យកតក់យកវាយយកជាមួយ shadow យកបាន shadow វិញគ្នាមិនណៃខ្នាប៊ីលើជាមួយ item អញគ្រោះថាមិនដាច់យកក្រាប់ដាច់ item វិញជាមួយនឹងការវាយពីស្នាក់គេទេសាកដៅវាធ្ងន់ក៏គប់តគ្នាឫគ្នាមិនណៃគ្មានបញ្ហាខ្នាប៊ីលអូមកក្រោយគេតែមានការលុកឆាប់ផ្ទះ3 stack អត់ថយជីទី1រត់នៅតែអាចបានក្រាំពេលយើងគេមើលជាមួយនឹងហ្គេមនេះអាចគឺមុនការប្រេប៉ុន្តែអូននៅតែអាចកើតរួចបានបាទប៊ីទៅហើយជាមួយនឹងអូនបាញ់មិនរកពីការ rotation មកវាយគេហៅថាចង់បោះហើយលុយរៀលប៉ុន្តែហើយបានប៊ីនឹងដាច់ខ្លួនឯងដូចគ្នាបាទអញ្ចឹងជាមួយនឹងវត្តមាន Hero Legend ដែលគាត់យកបានជាមួយនឹង 2K មកវិញគឺចង់តាម goal មកវិញដូចគ្នាបាញ់មិនលីចង់ 2K ឥឡូវមកសល់ត្រឹមតែ 1K តែប៉ុណ្ណោះបាទចំពោះវត្តមានជាមួយនឹង Hero Legend កំពុងតែប្រេជើងព្រួយកជាមួយនឹង Total ទី3ប៉ុណ្ណាសម្រាប់គាត់យេ Team Fight តតែ Vicky តតែ MO គាត់គុំ Ultimate ទៅសម្រាប់ពីរត់ទៅគាត់អាចនិយាយស្រួលការ teleport សុំយ៉ាងមកដើម្បីតែកាប់ដាច់យកជាមួយសមាជិកណាមួយឬមកជួយ team fight ដើម្បីឲ្យ flash គេឈ្នះលើ diro ប៉ុន្តែការកុប ultimate team fight របស់គាត់ចុងក្រោយនឹងកុបត្រូវទេបាទកុបមិនត្រូវអញ្ចឹងប្រវត្តិសម្រាប់គាត់អាយ៉ាពុក ultimate មួយកុបម៉ាំងបាត់ជាងបាត់លើជា3 wide wing skill មិនដាច់យកបាន kill speed ដាច់ garden 31តែគ្មានបញ្ហាក្រាបវាវត្តមាន total នៅតែជាការឆែកម៉ែរវាងចាំងលើទី2ប៉ុន្តែ rindo លើសមួយ level តកាន់ lin ដូចគ្នាដែរអាចនឹងមានជាមួយនឹង retry លើស80 damage តកាន់ជាមួយនឹង retry របស់ lin ប៉ុន្តែមិនដឹងថា80នេះ lin អាចតកាយកឈ្នះជាមួយនឹងការ retry ឬមកគេដល់ទៅធ្វើបានល្អក្រាប់នេះ CC immune កំពុងតែការបើកចេញពីលាក្រីរបស់ ATM ខៃចេញក្រៅមួយគ្មានបញ្ហារឿងគេយកបានជាមួយនឹង IQ គេវិញគ្មានល្អមែនទេជាមួយការខៃជាមួយ Rino ចេញការតែដល់ក្រាប់នេះវត្តមានជាមួយនឹង Total Retry ម៉ាំងយកបានតែដល់ពី Rino Box Skill វាយលីនមែនទេជាមួយការតែដើម្បីបដាយកជាមួយនឹង Rino ដូចគ្នាវ៉ាវតែយើងបានឃើញជាមួយនឹង Flash Cake គាត់ឆ្លាតមែនទែនតែម្ដងដែលម្លងពេលដែល Link គាត់កៃអត់មានប៉ះ Total សំបីតាមដៃយកតែម្ដងអញ្ចឹងធ្វើឲ្យការកៃអត់មានការវាយដោត Damage ជាមួយនឹង Total អញ្ចឹងការ Retry របស់គាត់គឺនៅសល់រយៈពេលរៀងជូរអញ្ចឹងឲ្យសមាជិករបស់ Flash Cake គឺផ្ដាច់យកគាត់បានហ្វ្រីហ្វ្រីយកតែម្ដងតែមួយលីនមិញរីត្រីមុនហ៎បាទរីត្រីមុនហ៎អឺនិយាយទៅគឺមានបុកបុកបុកស្ប៉ែលទៅជាមួយលីនមកដែរបងបុកស្ប៉ែលទាំង ATM ជាប់ដល់កောက်ឆាច់គណៈពេលដែល CC ចេញពីរីដូបុកឆាច់ទៀតដូចគ្នាអញ្ចឹងធ្វើអត់មានចន្លោះប្រហោងណាមួយដើម្បីឲ្យជាមួយលីនធ្វើអឺលេខថាធ្វើម៉េចពកខសការ secure យកជាមួយធំធំណាគាត់មានសការជួយ D3 បាល់ចោលតែមកបាត់ស្លាប់គាត់បាទ Shadow អាចរកបន្តរបស់វិញណាគប់ Shadow មួយវាយមួយបិទផ្លូវជិះ3វ៉ាអឺ surprise Shadow អាយ៉ាមិនមកជួយខ្ញុំផងគប់តាមបញ្ញាជាងពីអូចប់ជាមួយ Shadow មកយ៉ាងក្រោយដាច់ Shadow មួយគ្នាណាជួយការលុតចោលដល់ការខៃវាយដូចគ្នាតែយើងលេងមកជួយការបោះក្រៅទៅមុនដើម្បីការ counter វិញក្តៅស៊ីនប៉ះជាមួយក្តៅ original ជាមួយនឹងបឹងទីកងនេះគ្នាប៉ុន្តែមើលទៅអ្នកណាមានលុយច្រើនជាងមានតែ3ច្រើនជាងគប់លេងមើលជាមួយនឹង hacker របស់ Cadenza ផងសបាយក្នុងការគោះទេមែនទេមកជាមួយ game នេះ yes អញ្ចឹងឥឡូវបានជាមួយនឹង Seal Harbor បន្ថែមទៀតប៉ុន្តែក៏ដូចជា all គាត់មានជាមួយ Demon Hunter អញ្ចឹង hero ណាដែលបើក front line អាយ៉ាគាត់ក៏បានបាទនៅពេលដែលគេទៅគៀកជាមួយនឹង hacker passive របស់ hacker មិនដំណើរការសូម្បីតែបន្តិចគឺងាយស្រួលក្នុងការផ្ដាច់យក hacker របស់ Cadenza ដូចគ្នាបាទអញ្ចឹងគឺជា head fall មួយដើម្បីធ្វើការ counter ជាមួយនឹង hacker បាទអញ្ចឹងដើម្បីធ្វើការ counter hero hacker យើងយក hero ណាដែលដើរតាម hacker ឲ្យគៀកទៅ passive hacker មិនដំណើរការ hacker zero បាទបាទគាត់និយាយទៅមិនបាញ់មិញជាមួយនឹងការដាក់គាត់ទៀតគេព្រលីគឺចាប់បានអឺម្ចាស់គេមើលឃើញចាប់បានតែអីរូបភាពអញ្ចឹងគាត់ពុំបានច្រើនដូចថាមិនគាត់បានធ្វើការអូឡេបានលុយដែរអញ្ចឹងថាភ្លេចខ្លួនខ្លួនឲ្យបានមកដេរពីដេរអញ្ចឹងទៅក្រែងសាមានលុយអញ្ចឹងទៅលោចូលដល់ឆាច់ក្នុងទីវាយដាច់ណាគេបានមួយគណៈពេលដល់ផ្លាស់គេអីសប្រាយដល់ចំហីដូចមានក្រែងសាច្រើនហ្មងបើគេអូទេបាន2 3មកដល់គេច្រើនហ្មងបាទអញ្ចឹងមិនជាបញ្ហាជាមួយនឹង Lord នេះក៏មានការ spawn មកក្នុងរយៈពេល5វិនាទីទៀតផងដែរបាទជាមួយនឹង Flash Cake ក៏គាត់កំពុងតែប្រេជាមួយនឹងការវាយ Lord មួយនេះផងដែរតើចាំមើលជាមួយនឹង Lin អាចនឹងមក content ដូចជាមួយនឹង Lord មួយនេះឬក៏យ៉ាងណាបាទនៅតែខុសគ្នាមួយ level បើសិនជា Rindo គាត់ត្រូវការ retry ឈ្នះមិនជារឿងចម្លែកទេប៉ុន្តែបើ Lin retry ឈ្នះទៅជារឿងដែរ surprise ដែរ unexpected ខ្លាំងមែនទែនបាទ
បាទអញ្ចឹងគេណាមិញយើងក៏លើកទៅមើលជាមួយ D7 ឆែកម៉ែមួយជាមួយនឹង CCM យឺតលុតលើក្បាលរបស់គាត់ដូចគ្នាមិនដែរគ្មានបញ្ហាលុតទៅជា10000ជាងរីនដូដូចអស់ឈាមខ្មៅច្រើនដែរបាទសល់តិចតួចដូចគ្នាអញ្ចឹងនេះបាក់បន្តិចសម្រាប់រីនដូក្រាពេលផាស៊ីរបស់គាត់ក៏អស់ឈាមរបស់គាត់ក៏ប៉ុន្តែអេតាមបងនេះគ្រីកសំដៅរោមុនគេទៅណងតកាន់ជាមួយនឹងវត្តមានរបស់លីនតែលីនខៃជាប់ក្នុងបើកដោបើធំមុនអ៊ីនស៊ីនបាអាយអាយផាស៊ីនទូគីលវាយយកទៅដល់តកាយកបានជាមួយអូបគីតែមានការបដិបានជាមួយនឹង Shadow វិញតែគ្មានការយកបានជាមួយនឹង Sikhet វិញគ្មានឡោទេ PKD សាជាមួយនឹងការបដិយកក្រោយបដិយកតែម្ដងតកាន់អេមយកអេតាមសរីណូគាត់ស្គីលសុំគីលប្រៃអេមយកទៅជាមួយនឹងការយកបានជាមួយនឹង Pyro គ្មានការបដិនេះស្មានយកទៅជាមួយនឹងការវ៉េបអោបាល់ដឹងលោតបាល់ដឹងវ៉េបអោពីសមាជិករបស់ Niro Lee Chai 9ធ្វើការភូជាមួយនឹងកៅវ៉ៃបានធី100ផងដែរនេះយើងក្លេមើលជាមួយនឹង replay ផងដែរមកជាមួយនឹងកៅវ៉ៃនោះមើលវិគីគឺ free way ជាមួយនឹង ADF ក៏ដូចជាកលែងជាមួយនឹងការហក់ម្ដងខំមួយងាំបានជាមួយនឹងលត់រីត្រីផងដែរពីលិនក៏ដូចជាមានកៅវ៉ៃបន្ថែមទៀតពី D7 triple kill បានទៅលើវិគីបាទ team fight ដែលគាត់បានធ្វើការញ៉ែ team fight ជា2ហើយសឹងថាជា3ទៀតដោយសារតែវត្តមានលត់គឺគាត់ធ្វើការកាងរៀងខ្លួនអញ្ចឹងធ្វើឲ្យគាត់អត់មានវិសិនក្នុងការបាញ់ team fight ហើយអត់មានអារម្មណ៍ក្នុងការចង់ធ្វើការបាញ់លត់ទៀតអារម្មណ៍របស់គាត់គឺបាញ់ចែកជា2អានេះគេហៅថានឹក A ស្រឡាញ់ B អញ្ចឹងធ្វើឲ្យមានការបាញ់ចែកអារម្មណ៍ច្រើនពេកធ្វើឲ្យ team fight គាត់ធ្វើការត្រូវ D-Roll ចឹងគ្រប់ map យកតែម្ដងបាទគាត់ថាតែរួចត្រីរត់រួចគេតែត្រូវបាទគ្រាមក៏អស់អត្រោះក៏មិនអត់បានចឹងគឺវេទនាតែម្ដងក្រៅពីវត្តមានឡននេះជាមួយនឹងវត្តមានអូក៏មកតាមឃ្លីបានលឿនតែម្ដងមិនឆាត់ដោនអូទេណាចឹងគឺធ្វើឲ្យរះរៀងសម្បាធំតេចអាយ៉ាបូស្គីលបូស្គីលខាងចាំដៃវាអត់មានរត់ត្រយអាយ៉ាប៊ីសប៊ីសបាទបើសិនជាបាច់វត្តមានលីនមិញរីករោធ្នាក់បបាក់អង្ការចង់ធ្វើការភូយកជាមួយនឹងតរេណាមួយរបស់ខាងក្រុម Flash KH វិញបាទចឹងម្បាយមិញយើងឲ្យ credit ឲ្យ credit ទៅលើ credit សារដែលគាត់លុបបានអូមួយណាចឹងធ្វើឲ្យ damage របស់ខាង Flash KH គាត់នៅរៀងស្ទើរចឹងការវាយបាទ free ជាមួយនឹង wiki គាត់ហក់ខំខំយោលោតែម្ដងបាទចឹងជាមួយនឹងការយកបានត្រឹមតែ T2 trade នៅខាងផ្លូវ top lane ក៏ដូចជា mid lane តែម្ដងពីខាង Hero Legend ដែលវាយបាន wipe out ជាមួយនឹង lord មួយទៀតផងដែរបាទ win on the chair ឲ្យធ្វើ credenza 3 hero បាទដកអមផ្លែហាតាស៊ីមក flick raw ឲ្យជាមួយនឹង seal 5 bird កាត់ឈាមនេះអឺគាត់អាចតែការពាក់ជាមួយនឹងយេមិញអត់មានបាទមិញអញ្ចឹងចាញ់ហ្នឹងចាញ់យូរហើយចាញ់ item ទីចាញ់យូរហើយចាញ់យូរហើយអញ្ចឹងអាចធ្វើមួយទៀតយក BD មក Blade of Despair តែបើអាចយក Demon Hunter បានទេអឺកាប់ game នេះគាត់ផ្ដោតទៅលើអូចានអញ្ចឹងគឺគាត់បាញ់ Demon Hunter ហើយគាត់លេងមកតង់យកតែម្ដងគាត់លេងមកតង់យកអញ្ចឹងនិយាយតែបើសិនជាគាត់ចង់លេងលក្ខណៈ4-1គាត់ចង់ back door យកជាមួយនឹង Torrent គាត់អាចយកជាមួយនឹង Demon Hunter ឲ្យបានបាទបាទអាចយកអត្តស្ពីត1តែបើសិនជាគាត់ចង់លេងមកតង់វាយ hero ដូចជា Sikhet ពេលដែលចាំ Sikhet បើជាមួយនឹង Ultimate គាត់យកចង់យកមកតង់ដាច់គាត់លេងជាមួយនឹង Damage មកអញ្ចឹងបើសិនជាមិនបានដាក់ Hunter Strike មកគ្រាប់ទៀតmoment speed ក្នុងការលោតជាមួយនឹង passive ផងដែរបាទបូ passive ហើយមានជាមួយ control penetration ក្នុងតិចបាទសម្រាប់គាត់បាទចឹងជាក់ស្ដែងយើងក៏លើកទៅមើលជាមួយនឹង game នេះបន្ទាប់ពីបាត់បង់ជាមួយនឹង wipe out ហើយបាត់បង់ឡោតទៀតធ្វើឲ្យ flash kh ចាញ់ជាមួយនឹង goal ទៅកាន់ D-Raw legend វិញហើយមួយ team fight តែប៉ុណ្ណោះគណៈពេលតែកែប្រែសេដ្ឋកិច្ចខ្ទេចខ្ទីដូចខ្ទឹមតែម្ដងបាទចាញ់ពីចាញ់ 4k មក lead 3k វិញបាទគ្រប់គ្នា 7k យេបាទព្រមតែមួយ team fight តែប៉ុណ្ណោះចឹងជាស្ដាយជីរលចាន់រកឃើញចំណុចខ្សោយរបស់ Flash K ហើយអញ្ចឹងហ្គេមនេះអូបសិនរបស់គាត់ទៅសេផ្លេបន្តិច Venature គាត់អាចតែការចេញកាន់តែឆាប់កាន់តែល្អដើម្បីតែការទប់ដើម្បីការខ្លះអូអូ D7 ដុំមេដែលទៀលទៅលើ D7 ច្រើនមែនអស់ទាំងកាន់ស៊ីលអស់ទាំងអ្វីអ្វីគ្រប់យ៉ាងពី D7 ដូចគ្នាដែរប៉ុន្តែសល់ flick មួយអត់បាទតែអាចនឹងប្របាអត់មានជាមួយនឹងUltimate បាទអត់មានជាមួយនឹងស៊ីលអត់មានជាមួយនឹង Ultimate អឺSolo kill Yeah. អត់ទាន់ចេញវាអត់ឈើណាមិញអត់ទាន់ចេញវាអត់ឈើបាទគប់អាដាមេតមកមួយតែម្ដងមកជួយនឹងការទិញផលពីទៅមកពី4-5អញ្ចឹងគេនេះមកបាក់បន្តិចបន្តែយើងលើ D7 ដូចមានការដើម្បីច្រាមទេតែយើងលើជួយនឹង Green Knight ធ្វើការត្រកុំតែ Wiki នឹងវាយជាមួយនឹង Adam មុនគេទាំងក្រាប់ Adam ជួយនឹងការនឹងវាយ Wiki មិនតែ Wiki សូមធ្វើការរត់សិនអត់នៅទីទេណាវាយវាយទៅខ្ញុំរត់យកឈាមសិនបាទយើងលើទៅមើលជាមួយនឹង game នេះក៏ Certify Yeah អាចធ្វើការនឹងវាយបន្តទៀតនេះគឺមិនដែរបាទសម្រាប់សមាជិករបស់ខាង Crown Class KX មុនការបុកឡតផងចង់វាយឬផងបុកឡតផងមិនដឹងថាដូចណាទេតែ Wiki បាយបាត់ហើយ Wiki ចង់ធ្វើការ Pick យកជាមួយនឹង Adam វាយធ្វើឲ្យគាត់បាត់បង់ឃៀនទៅលើខ្លួនឯងតែនាំមកជាមួយនឹង game នេះអញ្ចឹងកន្លែងមិញគាត់ហេតុអីមិនគាត់ត្រូវបខំចិត្តចូលមកទាំងដែលមានជាមួយនឹង Shadow គាត់មកចាំកន្លែងនេះ Shadow គាត់មានជាមួយនឹង Flicker គាត់មានជាមួយនឹង Ultimate បាទសំខាន់ Shadow គាត់ឆែកជាមួយ Precision Lord បានហើយឃើញឈាម Lord ហើយថាគេកន្សែលតាប៉ិតប្រកួតព្រមតាមបន្តិចជាមួយនឹង Garden Sand ក៏មានការ Spawn មកវិញតាន់ដូចគ្នាអរេចង់និយាយថា Garden Sand ដឹងតែកើតមកអត់តាន់ទេប៉ុន្តែអ្វីដែលសំខាន់នេះ Shadow គាត់ពួរនៅក្នុងស្មៅគាត់មានជាមួយនឹង Flicker គាត់មានជាមួយនឹង Ultimate ទាំងដែលអត់មានសមាជិកណាគេឆែកគាត់ទេសំខាន់ Precision នៅក្នុង Lord មិញគឺ Shadow ឆែកមើលឃើញអត់ហើយ Flash KX អត់បានធ្វើការវាយលោតផកឡោតទេគឺមកសាត់ដោនមកសាត់ដោនវិគីវិញគោលើបានឡោតគោលលិតវិញបាទតែអ្វីដែលយើងមើលឃើញជាមួយនឹងវិគីគាត់អត់ស្ប៉ែផងហើយគាត់ចូលទៅបាញ់មិញបាទបាទអញ្ចឹងមិនជាបញ្ហាទេឡោតនៅខាងផ្លូវ top lane ចាំមើលជាមួយនឹងវត្តមានរបស់ខាង D-Roll Legend ឯងធ្វើការតុបជាមួយនឹងឡោត
បើឡតទី2នេះបានដែរទេបាទនៅក្នុង team fight បើសិនផ្លត់ស្នីមួយគឺបានបន្តិច hacker គឺជា role មួយដែល load ໄວប៉ុន្តែបើឲ្យ hacker មកទប់ផ្ទះມັນងាយស្រួលទេបាទបាទគឺទប់ផ្ទះគឺបានត្រឹមតែមក load ហើយចាក់មួយតែប៉ុណ្ណោះបន្ទាប់ពីអស់ចាក់គាត់នឹង free kill ទៅកាន់គេវិញហើយអូដូចជាជាមួយនឹង game នេះដូចខ្ញុំដែរចាំមើលជាក់ស្ដែងគណៈពេលគាត់ធ្វើការ role ប្លោះដើម្បីឲ្យ hacker របស់ Garen Sa លេងបានដែរទេឬមួយ Garen Sa ត្រូវលហកចូលមុនដើម្បីតែការបុកដើម្បីតែកាន់អូមុនតែម្ដងតាមពេលគាត់អាចធ្វើបានគឺការ deal damage គណៈពេលយើងមកជាមួយនឹង IG copy ultimate របស់ Sikhan រួចសាញ់ចំណងចាក់កៅអូវិញទៅមុនទៅការបាក់ clean land តែម្ដងមកសម្រាប់គាត់នេះខ្លួនឯងប៉ុន្តែក៏ត្រូវដាច់ខាត clear play land មុនសិនដោយសារតែ minion ជាមួយនឹង play land ក៏មកច្រើនដូចគ្នាបាទតែជាការចុះទៅដល់ផុសគៀលដើម្បីតែការ clear តឲ្យតទៀតតែម្ដងប៉ុន្តែគឺមកជាមួយនឹងដើម្បីចេញពីអូបជាមួយការកោតដើម្បីតែការ clear land តែម្ដងគណៈពេលយើងមកវត្តមាន lord clear បាន easy ប៉ុន្តែបាត់បង់ជាមួយមួយបាត់ហើយ copy ultimate ឃើញមែនច្បាស់ច្បាស់តែម្ដងមកសម្រាប់ជាមួយនឹងអូដូចគ្នាដែរបាទជំនួសអូមិញក៏អត់តែត្រូវជំនួសកាដិនសាចាស់ជំអូលបើសិនជាចេញជាមួយនឹង Winner Nature មួយទៀតកាដិនសាធ្វើអីអូលចេញគាត់ចេញគាត់គាត់ប្របាវាយជាមួយនឹងអូលយាយបងបាទកាញ់ប៉ារ៉េតមកបើគាត់មិនចង់ស្ប៉ែមជាមួយនឹងស្គីទី2គាត់ចាំតែអូលលោតមកចុច Winner Nature Justify ហើយសាច់ចាំបាទអឺបាទអត់តែខំបោបាក់អូវាទៅមុនគប2ជាមួយកៅវាទៅមុន Original គាត់តែដេញវាយគ្នាដល់ទីគ្នាថាពីមិនខៃទាំងអស់ពីលីនក្រាប់ពីលីនគាត់ខៃបណ្ដារត់បណ្ដារអត់មានបញ្ហាប៉ុន្តែ ATM នឹងចង់ចូលជ្រុលប៉ុន្តែដូចមិនសូវស្រួលទេដកថយវិញនេះគ្នាណាជាមួយកាដេនសារត់ដួចតែម្ដងក្រាប់ពីយើងនៅពេលជាមួយវត្តមានមានរទេសមកផ្លូវក៏ព្យាយាមការគ្នាបានតែម្ដងបានពីសំណាក់ Dirol Legend ចុច Present គប់ស្ថានវាយទៅទៀត Solid Mortal ពី Shadow Shadow Solid Mortal ដូចគ្នាណាក្រាប់ពីគាត់តែការរត់ដូចជាមួយតែការ Shadow ដែរតែការរត់ដូចបាឡោមែនទេគាត់តែចូលក្នុងមួយប៉ុន្តែអត់ចង់ចូលជ្រៅទេបានពីសំណាក់អូដូចគ្នាបាទត្រឹមតែលះបង់ជាមួយនឹង Immortal មួយពី Shadow ប៉ុន្តែគាត់មិនបាច់បាញ់គាត់លះបង់ជាមួយនឹង Flicker បន្ថែមទៀតប៉ុន្តែចំពោះវត្តមានរបស់ Flash KX គាត់វាយដើម្បីឲ្យអស់ Immortal សេចក្ដីថាជាមួយនឹង Lord មួយនេះគឺអត់មាន Immortal ពី Shadow បាទអញ្ចឹងបាទជាមួយនឹងវត្តមានរបស់ All គឺយើងបានឃើញជាមួយ Damage របស់គាត់មិនបាច់មានជាមួយនឹង Haclaw បន្ថែមទៀតណាបាទអញ្ចឹង Attack Speed របស់គាត់គឺ Full តែម្ដងក៏ដូចជា Damage បើសិនជាយើងនិយាយទៅអ្នកនៅខាងក្រៅអាចនឹងមានបញ្ហាធំធេងយកតែម្ដងបាទអញ្ចឹងអ្នកទាំងអស់គ្នា complete ជាមួយនឹងការភ្ជាប់គម្រោងស្មាល់អដែលតាម 1.5 បានដែលតាជច្រើនហើយមានឱកាសបំពេញកងជារៀងរាល់សប្តាហ៍ផងដែរបាទអ្នកទាំងអស់គ្នាចង់ភ្ជាប់បើគ្រាន់តែចុចផ្កាយ17 10កុដផ្កាយ150ត្រង់ជ្រុកបញ្ជូនរួចរាល់ជាការស្រេចចំណាយត្រឹមតែ1ដុល្លារកន្លះតែប៉ុណ្ណោះបាទទទួលបានដេតអ៊ីនធឺណិត 15GB បាយពេញពេញតែម្ដងបាទបាទនិយាយទៅគឺអ្នកនេះលេងមកចាក់តែម្ដងសម្រាប់ដេតអ៊ីនធឺណិតសំខាន់គឺយើងឈ្នះជាមួយនឹងរង្វាន់ជាច្រើនទៀតដែលយើងធ្វើកម្មវិធីរបស់សម្រាប់បាទអញ្ចឹងជាស្ដាយយើងក៏លេងទៅមើលជាមួយនឹងការឆែកជាមួយនឹងពិសិននៅវត្តមានឡូសិនអ្នកណាឆែកបានមុនអ្នកនោះគឺនឹងដឹកឡូតទៅកាន់ដីខ្លួនឯងបាទប៉ុន្តែមិនទាន់នឹងច្បាស់ទេជាមួយនឹងហ្គេមនេះគ្រាន់តែការឆែកប្រេងខ្លួនតែប៉ុណ្ណោះបាទជាមួយនឹងភីសិនរបស់ពួកគាត់ដូចគ្នាបាទគណៈពេលដែលយើងក៏លេងទៅមើលជាមួយនឹងសមាជិកក្រុមសងខាងប្រៃរបស់គាត់ក៏គាត់កាងរៀងខ្លួនហើយមិនសូវចង់ចេញប្រមាណទេបាទសម្រាប់ហ្គេមនេះខ្លួនឯងប៉ុន្តែលីននេះចង់តែចុះតែឡើងចេះទៅឡើងឡូតសល់ជាង 30,000 យ៉ារឿងក្រេដែរបាទសម្រាប់គាត់យ៉ាឡូតតែឡូតសល់ជាង 10,000 គឺដឹងតែ all in តែម្ដងបាទសម្រាប់គាត់ដូចគ្នាបាទចាប់ដៃរីដូឃើញម៉ែចេញម៉ែដើម្បីការកាងម៉ែមួយគ្មានបញ្ហារឿងគេធីមហ្វៃចាប់ដើមទៅហើយបន្ទាប់ពីឡូតដល់ជាង 10,000 ដល់ control ជាងកាន់នេះវាយលីនសម្បត្តិការកាយតែកាន់នេះដូតើអាចទៅកាយយកបានបន្ទាប់ពីឡូតទៅជាងកាអូជាមួយឡូតជួយការបុកជាមួយតែមានការទីយកបានឡូតតែដល់ពីនេះដូបាត់បងជាមួយលីនទៀតគ្មានមានបញ្ហាម្នាក់ក្រោយជុំដល់ការវាយយកបានមកគៀវិញទៀតតែកាន់ជាមួយនឹង hacker របស់កាដេនសាបើក្រៅទៅមុនវាយស៊ីខេតស៊ីខេតត្រូវបតស៊ីខេតត្រូវដេញវាយអស់ motor ที่ស៊ីខេតដេញគប់វិញគ្មានស៊ីខេតតែកាត់ទុកចូលទេក្រៅពីការ skill មួយបញ្ញាមានការយកបានស៊ីខេតវិញគ្មានសោវិគីក៏ដូចជាជាមួយ IQ តែប៉ុណ្ណោះអេប៉ុន្តែមីនៀនទេក៏ប្លែកមកមីនៀនបងមីនៀនធំណាស់លោកអើយមីនៀនធំណាស់អាយ៉ាយកបានជាមួយអត់ទៅជាមួយក្រៅពីមីនៀនធំណាស់ទៅអើយយកបានជាមួយនឹងវិគីមួយទៀតគ្មានយកលេងមកជាមួយនឹងគេក្រៅពីដែរ IQ ជាមួយកាត់អត់ថយតែម្ដងតែមើលទៅមីនៀនអាយ៉ាមីនៀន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 អំពីពីមីនៀនអើយអាយ៉ូយអំពីពីមីនៀនអើយចៃជំនះគេពីមួយគឺបានទៅលើ Last K ជ័យជំនះគេពី4 Land the Gun Upper Final បាទជាមួយនឹង